អត់ទៅវិញកុំតែនោះយ៉ាអញ្ចឹងនេះបងចាណាអូខេចាប់តែមកព្រោះងណាអាយដូនមកបាយយីឡូតែចាប់មួយចាប់មកម៉េចរបៀបម៉េចមកអញមកដល់ហងមកណាឡៃនោះខ្ញុំចាំហៅអើយបាយបាយបាយបងបាយខ្ញុំផងណែទីឡូឡៃនោះផងខ្ញុំជាន់ហិញចឹងចាប់អត់ជាប់ម៉ាញ់ទុកពីនេះទុកជាប់មកហុយចាប់មួយមួយមកហុយត្រកោចាប់មួយមួយទៅមកចូលខ្ញុំមិនអត់ដបងចាំបានណាណាអាទីប៉ណ្ណឹងប៉ណ្ណឹងចាំចាប់ឲ្យដឹងអាផ្កលនេះមើលខ្លួនគេបានហ្នឹងចឹងយ៉ាងហ្នឹងបងនេះសំណាញ់ខ្លួនគេហើយគេមិនមិនទៀតមិនចាំនេះគេវាពួនចូលត្រង់ខ្ញុំចាប់ចុយចុយតែមិនចាប់លែងមិនយេពីចាំយេកុំឲ្យពួនណាមិនមិនចាំយេមកហ្នឹងតោះគួយសំណាញ់ខ្លួនខ្លាំងពីមិនខែវិសវំយវិធ្ងន់មកបាយឡើងបាយចាំចាំយ៉ាចាំចាំយ៉ាចាំគេឡើងយ៉ាឡើងឡើងហើយឡើងទៀតបងបាយអត់បាយបងខ្ញុំជឿថាខ្លាំងបងបងឯងនោះឯងតែមែនហ៎ជួយចិត្តទៅដល់ជួយចិត្តចោលមើលនេះពងមើលចាប់មិនអត់ខ្លួនបងណៃតើទៅទៀតយ៉ាងណាយីចាំមកបងចាំហួចាំហួចាំបងឡើងទៅដល់ឯងវត្តជួយមកទីជួបឯងគាត់ឯងវត្តមិនមកចេញមកតែវត្តមកមើលមើលវាជាប់បាត់ហើយតោះមកយ៉ាងជាប់បាត់ហើយនេះបងបានទីដែរចុះតាមណាមិញលេងលេងបាហើយនេះចេះជាប់ចុះចាប់មកហើយអត់ទាន់រួចទៀតមិនស្នាញ់ទៅផងជួយនឹងមិនមិនស្នាញ់មិនធម្មតាស្នាញ់ស្នាញ់ហាត់ណាពួនហាត់ក្លាម9នេះឡាមិន9នេះអាហ្នឹងវាសាច់វា9ហាត់អើលើដាក់លើមិនហើយជាចាំងាកឲ្យគាត់ចុះអេចុះទៅក្រោមតិចទៅឡាយទៅឡាគាត់ខ្លួនហ្នឹងតោះតោះតោះយកឈើនោះហ៎បាទអរេចុះក្រោមតិចបាទដល់ឌូលឆយហ្នឹងក៏ឲ្យទៅទៅវិញមិនមិនឌូផោបាទយ៉ាយ៉ាយ៉ាចាយីយ៉ាតាថ្មតណៅហាហាក់ដែរហើយហើយហើយអើអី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 អាយអានីទៅបាយបាយនេះអីអុយមើលនេះធូរចឹងអុយទៅឲ្យជួយទៅមកទៀតទៅទៅចូលទៅយ៉ាងមួយទៅចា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 ពួកអើយ៉ាងនេះខ្លាំងមែនទៅមិនចង់អូឡាចាអូឡាចាអូបងអើយ៉ាជួយមកទេអូដល់ណាជួយយំអីអើផងបានទីអីចា